មកជំរាបសួរអ្នកទាំងគ្នាជាទីស្រឡាញ់របស់គ្រូលៀន okay អ្នកទាំងគ្នាពេលនេះម៉ោង5:48នាទីប៊ីលៀនហេតុអ្វីថ្ងៃនេះប៊ីលៀនចេញមក live ព្រឹកម្លេះអ្នកទាំងគ្នាដោយសារពេលនេះគ្រូលៀនកំពុងតែធ្វើដំណើរ go to ខេត្តបាត់ដំបងចឹងគ្រូលៀនក៏ឆ្លៀតឱកាសដ៏អស្ចារ្យនៅក្នុងការចេញមក live តែម្ដងហេតុអ្វីគ្រូលៀនត្រូវការប្រាថ្នា live ពេលនេះទី1អ្នកទាំងគ្នាពេលព្រឹកព្រលឹមបើសិនជាយើងទាំងគ្នាបានដាក់ឈុត program ថ្មីឈុតនៅក្នុងការនិយាយថ្មីឈុតនៅក្នុងការគិតថ្មីឈុតនៅក្នុងការបង្កើនខួរក្បាលរបស់យើងបែបថ្មីថ្មីអ្នកនឹងជាបុគ្គលម្នាក់ដែលថ្ងៃនេះមួយថ្ងៃពេញជីវិតរបស់អ្នកទាំងគ្នានឹងល្អយ៉ាងខ្លាំងក្រៃលែង okay អាជីវិតរបស់អ្នកគ្នានឹងល្អយ៉ាងខ្លាំងក្រៃលែងតែម្ដងប៊ីលៀនប៊ីលៀនពេលនេះប៊ីលៀននៅទីណាអ្នកគ្នាពេលនេះគ្រូវៀនក៏នៅលើឡានគ្រូវៀនកំពុងតែធ្វើដំណើរចឹងអំឡុងពេលដែលគ្រូវៀនកំពុងតែធ្វើដំណើរគ្រូវៀនក៏ត្រូវការប្រាថ្នានំអ្នកទាំងគ្នាមានការ program នៅជាមួយនឹងការ program ពេលព្រឹកព្រលឹមអ្នកទាំងគ្នា day ទី84នៅក្នុង course 90ថ្ងៃប្ដូរជីវិតថ្មីជាមួយនឹងគ្រូវៀនខ្ញុំមានខួរក្បាលអច្ឆរិយៈខ្លួនជាមហាស្ថៃលឿនលឿនមកងាយងាយខ្ញុំមានខួរក្បាលអច្ឆរិយៈខ្លួនជាមហាស្ថៃលឿនលឿនមកងាយងាយខ្ញុំមានខួរក្បាលអច្ឆរិយៈខ្លួនជាមហាស្ថៃលឿនលឿនមកងាយងាយនេះគឺជាពេលវេលាដែលគ្រូបរៀនចេញមក live ដើម្បីនំអ្នកទាំងគ្នាជិបសួរគាត់មកកៃអាគាត់ជិបសួរអ្នកទាំងគ្នាទាំងអត់ពេលព្រឹកព្រលឹមបើសិនជាយើងទាំងគ្នាមានការ program នៅជាមួយនឹងការ program យើងនឹងជាបុគ្គលម្នាក់ដែលជីវិតរបស់យើងប្ដូរយ៉ាងខ្លាំងក្រៃលែងអាហើយមួយទៀតនៅពេលព្រឹកព្រលឹមបើសិនជាយើងបានដាក់ឈុត program ថ្មីឲ្យខួរក្បាលរបស់យើងឬយើងស្ថិតនៅក្នុងការសម្លឹកដឹងគុណការអរគុណតាំងពីព្រឹកស្ថិតនៅក្នុងការ program រឿងរ៉ាវបុកបោកយើងនឹងជាបុគ្គលម្នាក់ដែលបានទទួលរឿងរ៉ាវល្អៗពេញមួយថ្ងៃតែម្ដងតោះអ្នកនេះយើងនឹងជាបុគ្គលម្នាក់ដែលបានទទួលរឿងរ៉ាវដ៏ល្អពេញមួយថ្ងៃតែម្ដងអញ្ចឹងនេះជាហេតុផលដែលគ្រូមានរើសនៅក្នុងការចេញមក live នៅម៉ោង5កន្លះអាដោយរួមអូននេះជិត6ហើយ okay មកចាប់ដើមអ្នកទាំងគ្នាអាចកំបាំងដ៏អស្ចារ្យនៅក្នុងការបដូរជីវិតរបស់គ្រូបរៀនមុនដំបូងគេនោះគឺការដែលគ្រូបរៀនក្រោកឡើងមានការសម្លឹកដឹងគុណការអរគុណអញ្ចឹងថ្ងៃនេះ day ទី84គ្រូបៀនត្រូវការប្រាថ្នានំអ្នកទាំងអស់គ្នាសម្លឹកដឹងគុណអរគុណដើម្បីបដូរជីវិតប៊ីលៀនហេតុអ្វីត្រូវចេញមកនំអ្នកគ្នាអ្នកគ្នារត់អំរងពើដែលគ្រូបៀននំអ្នកទាំងអស់គ្នាគ្រូបៀនក៏បានខ្លួនឯងដូចគ្នាមានន័យថាម៉េចមានន័យថាគ្រូបៀនក៏បាននំខ្លួនឯងដូចគ្នាអញ្ចឹងថ្ងៃនេះនេះគឺជាពេលវេលាដ៏អស្ចារ្យយ៉ាងខ្លាំងក្រៃលែងដែលអ្នកគ្នាកប់បីនៅក្នុងការធ្វើការ program ដើម្បីសម្លឹកដឹងគុណការអរគុណជីវិតរបស់អ្នក okay អ្នកគ្នាអឺរៀប okay ណាបាទចាប់ផ្ដើមណាអ្នកគ្នាសម្រាប់អ្នកគ្នាដែលចូលមកឲ្យដករហឹមចេញចូលយឺតយឺតតលេងចិត្តរបស់អ្នកតតាមភ្លេង Canon ដែលគ្រូបលៀនកំពុងតែបើបលេងចិត្តរបស់អ្នកទាំងគ្នាតតាមភ្លេង Canon ដែលគ្រូបលៀនកំពុងតែបើយកដៃបេយកដៃចាប់បេះដូងរបស់អ្នកគ្នាថ្នមថ្នមដាក់ដង្ហើមចេញចូលយឺតយឺតហើយពោលពាក្យថាអរគុណថ្ងៃនេះណានេះគឺជាថ្ងៃដែលខ្ញុំក្រោកឡើងពោពេញដោយខ្យល់ដកដង្ហើមដ៏សែនកក់ក្ដៅអរគុណខ្យល់ដកដង្ហើមរបស់ខ្ញុំពេលនេះដែលអ្នកនៅដំណើរនៅដើរការអរគុណយ៉ាងខ្លាំងក្រៃលែងគ្រប់ពេលវេលាដែលខ្ញុំមានការដកដង្ហើមចេញចូលគឺជាពេលវេលាដែលខ្ញុំបានស្រូបយកភាពស្ដុកស្ដំភាពអបានដានចូលមកក្នុងជីវិតរបស់ខ្ញុំបែបងាយងាយស្បាយស្បាយអរគុណរាងកាយរបស់ខ្ញុំពេលនេះណាពេលនេះរាងកាយរបស់ខ្ញុំស្ថិតនៅក្នុងសភាវៈព្រមនៅក្នុងការចេញមកបំពេញរឿងរ៉ាវដ៏អស្ចារ្យរឿងរ៉ាវដែលពោពេញដោយសេចក្តីសុខអរគុណរាងកាយរបស់ខ្ញុំពេលនេះពេលនេះខ្ញុំមានក្តីសុខយ៉ាងខ្លាំងក្រៃលែងអរគុណយ៉ាងខ្លាំងក្រៃលែងអរគុណលំដាប់ចិត្តក្នុងសំណឹករបស់ខ្ញុំពេលនេះណាអរគុណម៉ែចេនីរបស់ខ្ញុំអរគុណយ៉ាងខ្លាំងក្រៃលែងពេលនេះម៉ែចេនីរបស់ខ្ញុំកំពុងតែនាំយករឿងរ៉ាវដ៏អស្ចារ្យដ៏មហាសច្ចរ រឿងរ៉ាវដ៏ពោរពេញដោយភាពស្ដុកស្ដំចូលមកក្នុងជីវិតរបស់ខ្ញុំបែបងាយងាយស្ដាប់ស្បាយអរគុណណាអរគុណអរគុណខួរក្បាលអច្ឆរិយៈរបស់ខ្ញុំខួរក្បាលរបស់ខ្ញុំថ្ងៃនេះបានធ្វើការនឹមយកតែរឿងរ៉ាវបោកបោកចូលមកក្នុងជីវិតបែបងាយងាយស្បាយស្បាយអរគុណយ៉ាងខ្លាំងក្រៃលែងអរគុណអរគុណអរគុណត្រចៀករបស់ខ្ញុំពេលនេះណាត្រចៀករបស់ខ្ញុំស្ដាប់ឮតែរឿងរ៉ាវបោកបោកស្ដាប់នឹមយកតែរឿងរ៉ាវដ៏អស្ចារ្យចូលមកក្នុងជីវិតបែបងាយងាយស្បាយស្បាយគ្រូប៊ីនសូមអរគ្នាយកដៃរបស់អ្នកចាប់តលើក្បាលរបស់អ្នកចាប់លើត្រចៀករបស់អ្នកអរគុណត្រចៀករបស់ខ្ញុំណាអរគុណអរគុណខ្ញុំសែនស្រឡាញ់ត្រចៀករបស់ខ្ញុំយ៉ាងខ្លាំងក្រៃលែងអរគុណណាអរគុណអរគុណអរគុណផ្ទៃមុខរបស់ខ្ញុំណាផ្ទៃមុខដែលពោពេញទៅដោយរាស្មីបារមីផ្ទៃមុខដែលពោពេញទៅដោយអរ៉ាជាផ្ទៃមុខដែលព្រះជាម្ចាស់ប្រទានមកគ្រប់វិនាទីដែលផ្ទៃមុខរបស់ខ្ញុំបែរទៅទិសណាទីណាកន្លែងណាទីនឹងសម្បូរទៅដោយលៀបសម្បូរទៅដោយទ្រព្យសម្បូរទៅដោយរឿងរ៉ាវដ៏អស្ចារ្យយ៉ាងមហាសាលអរគុណរាងកាយរបស់ខ្ញុំពេលនេះទាំងមូលយកដៃចាប់រាងកាយរបស់អ្នកថ្នមថ្នមអរគុណរាងកាយរបស់ខ្ញុំពេលនេះអរគុណដៃអរគុណកកអរគុណបេះដូងអរគុណគ្រឿងក្នុងនៅក្នុងអវយវៈ32របស់ខ្ញុំអរគុណយ៉ាងខ្លាំងក្រាលែងអរគុណណាអរគុណចូលប្រើក្តីស្រឡាញ់ជាមួយនឹងរាងកាយរបស់អ្នកអរគុណរាងកាយរបស់ខ្ញុំថ្ងៃនេះអ្នកអស្ចារ្យយ៉ាងខ្លាំងក្រៃលែងអរគុណរាងកាយរបស់ខ្ញុំដែលបាននឹមយករឿងរ៉ាវដ៏អស្ចារ្យនឹមយកតែរឿងរ៉ាវដែលពោពេញដោយសេចក្តីសុខសេចក្តីចម្រើនចូលមកក្នុងជីវិតរបស់ខ្ញុំបែបងាយងាយស្បាយស្បាយអរគុណរាងកាយរបស់ខ្ញុំពេលនេះអរគុណអរគុណអរគុណដល់ទៅហឹមជិញ្ចូលជីជីឲ្យអ្នកទាំងគ្នាអរគុណទៅលើក្រេគេអ្នកគ្នាកំពុងតែគេពូកដល់ទន់ទន់អរគុណពូកនេះអរគុណក្រេនេះអរគុណយ៉ាងខ្លាំងក្រៃអរគុណយ៉ាងខ្លាំងបំផុតដែលបានគ្រប់ដណ្ដប់រាងកាយរបស់ខ្ញុំហើយឲ្យខ្ញុំសុំទោសសម្រាប់អ្នកបុគ្គលណាក៏ដោយដែលគ្នាធ្លាប់យករឿងរ៉ាវអវិជ្ជមានដាក់លើពូកគេឲ្យអ្នកទាំងគ្នាមានការសុំទោសសុំទោសក្រេគេងយ៉ាងខ្លាំងក្រៃសុំទោសខ្នើយជាពិសេសដែលខ្ញុំបាននឹមយករឿងរ៉ាវដែលមិនល្អយកមកដាក់នៅលើខ្នើយនេះពូកនេះចាប់ពីវិនាទីនេះតទៅខ្ញុំសន្យាថាខ្ញុំនឹងយកតែរឿងរ៉ាវបោកបោកដាក់នៅនឹងពូកនេះខ្នើយនេះភួយនេះដល់ទៅហឹមចិនចូលជីជីអរគុណថ្ងៃនេះនេះគឺជាថ្ងៃដ៏អស្ចារ្យយ៉ាងខ្លាំងក្រៃលែងអរគុណចក្រវាលនេះចក្រវាលដែលពោពេញដោយភាពស្ដុកស្ដំភាពចម្រើនរុងរឿងអរគុណចក្រវាលដ៏សែនអស្ចារ្យអរគុណចក្រវាលដ៏សែនមហស្ចារ្យចក្រវាលដែលតែងតែចាំស្ដាប់រាល់ក្តីប្រាថ្នារបស់ខ្ញុំអរគុណណាអរគុណអរគុណចក្រវាលរបស់ខ្ញុំអរគុណចក្រវាលខាងក្នុងអរគុណចក្រវាលខាងក្រៅដែលតែងតែនឹមយករែងយករឿងរ៉ាវដ៏អស្ចារ្យរឿងរ៉ាវដែលអភិនិហាចូលមកក្នុងជីវិតរបស់ខ្ញុំបែបងាយងាយស្បាយស្បាយអរគុណណាអរគុណអរគុណការធ្វើដំណើរមួយនេះណាអ្នកគ្រូវិញកំពុងតែធ្វើដំណើរគ្រប់ការធ្វើដំណើររបស់គ្រូវិញតែងតែនឹមមកឆ្ពោះទៅរកភាពជោគជ័យបែបងាយងាយស្បាយស្បាយអរគុណចក្រវាលនេះនេះគឺជាចក្រវាលដែលពោពេញទៅដោយភាពស្ដុកស្ដំភាពអបានដានយ៉ាងពិតប្រាកដអរគុណណាអរគុណអរគុណអរគុណចក្រវាលដែលនៅខាងក្នុងចក្រវាលដែលនៅខាងក្រៅដែលបាននឹមយកខ្យល់អុកស៊ីសែននឹមយកធម្មជាតិដ៏សែនអស្ចារ្យមកបំពេញរាងកាយរបស់ខ្ញុំអរគុណណាអរគុណអរគុណអរគុណខ្លួនខ្ញុំថ្ងៃនេះថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំនឹមយកតែរឿងរ៉ាវដ៏អស្ចារ្យនឹមយកតែរឿងរ៉ាវដ៏ចម្រើនចូលមកក្នុងជីវិតអរគុណខ្លួនខ្ញុំថ្ងៃនេះថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យលុយគ្រប់បាតគ្រប់សេនចូលមកក្នុងជីវិតរបស់ខ្ញុំបែបងាយងាយស្បាយស្បាយថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំ ប្រកបអាជីវកម្មទទួលភាពជោគជ័យបែបងាយងាយស្បាយស្បាយថ្ងៃនេះខ្ញុំអនុញ្ញាតអំឡុងពើដែលអ្នកគ្នាពោលពីអនុញ្ញាតឲ្យអ្នកគ្នាវ័យខ្លួនឯងថ្នមថ្នមការវ័យខ្លួនឯងគឺជានិមិត្តសញ្ញានៅក្នុងការដាស់ដាស់ឲ្យដឹងថាយើងកំពុងតែអនុញ្ញាត okay អរគុណថ្ងៃនេះថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យលុយគ្រប់បាតគ្រប់សេនចូលមកក្នុងជីវិតរបស់ខ្ញុំបែបងាយងាយស្បាយស្បាយថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យ order គ្រប់ order គ្រប់ត្រកូលចូលមកក្នុងជីវិតរបស់ខ្ញុំបែបងាយងាយស្បាយស្បាយថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្ញុំជួបតែរឿងរ៉ាវល្អល្អជួបតែរឿងរ៉ាវបូកបូកថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្ញុំជួបតែភ្ញៀវដែលគួរឲ្យស្រឡាញ់ទីងាយភេងាថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំក្លាយជាដេកឆក់នៅក្នុងការស្រូបយកលុយស្រូបយក order ថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំជួបតែមនុស្សល្អជួបតែសេចក្តីសុខសេចក្តីចម្រើនថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំទទួលយកឱកាសឱកាសដ៏ពោរពេញដោយសេចក្តីចម្រើនចូលមកក្នុងជីវិតបែបងាយងាយស្បាយស្បាយថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំពោរពេញដោយស្នាមញញឹមពោរពេញដោយក្តីសុខគ្រប់វិនាទីថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំនិយាយបូកគិតបូកមានអារម្មណ៍បូកពេញមួយថ្ងៃថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំក្លាយជាដេកឆក់ក្នុងការស្រូបយករឿងរ៉ាវដ៏អស្ចារ្យបែបនេះនេះស្បាយស្បាយថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំស្លៀកពាក់ស្អាតស្លៀកពាក់ចូលសង្គមមើលមកលេចធ្លោគួរឲ្យស្រឡាញ់ថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំឈានទៅទីណាកន្លែងណាមានតែលុយមានតែមាសមានតែប្រាក់ថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យព្រះជាម្ចាស់ឧបត្ថម្ភខ្ញុំគ្រប់វិនាទីថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យមនុស្សដែលនៅជុំវិញខ្ញុំផ្ដល់តែស្នាមញញឹមផ្ដល់តែការនិយាយបូកបូកផ្ដល់តែរឿងរ៉ាវដ៏អស្ចារ្យចូលមកក្នុងជីវិតរបស់ខ្ញុំបែបងាយងាយស្បាយស្បាយថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំជាមនុស្សដ៏ពូកែពោពេញដោយធម៌ពលពោពេញដោយ energy បូកបូកថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំបានញ៉ាំឆ្ងាញ់បានអង្គុយស្រួលដេកស្រួលដកដង្ហើមពោពេញដោយក្តីសុខថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យចក្រវាលយក order វងធំធំដុំដុំធំធំច្រើនច្រើនយកមកទាំងក្នុងស្រុកនិងក្រៅស្រុកបែបងាយងាយស្បាយស្បាយថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្ញុំពោពេញដោយមុខយ៉ាងក្មេងជាងវ័យថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំពោពេញដោយក្តីសុខយ៉ាងមហាសាលចូលអ្នកទាំងគ្នានៅជាមួយនឹងការអនុញ្ញាតការ program បែបនេះគ្រប់វិនាទីថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យត្រចៀករបស់ខ្ញុំស្ដាប់តែរឿងរ៉ាវបូកបូកថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យសម្លៀកបំពាក់គ្រប់ឈុតដែលខ្ញុំស្លៀកដល់ឧបត្ថម្ភខ្ញុំជ្រោមជ្រែងខ្ញុំគ្រប់វិនាទីថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំពោពេញដោយភាព perfect ភាពអស្ចារ្យថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំមានតម្លៃមានតែអ្នកស្រឡាញ់មានតែអ្នកគោរពថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំបានទទួលកាដូដ៏អស្ចារ្យពីចក្រវាលបែប free free ថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំតបភ្ជាប់ connect ជាមួយនឹងព្រះជាម្ចាស់របស់ខ្ញុំយ៉ាងងាយងាយថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំធ្វើយ៉ាងពេញទំហឹងធ្លុះទៅរកគោលដៅរបស់ខ្លួនបែបងាយងាយស្បាយស្បាយថ្ងៃនេះខ្ញុំអនុញ្ញាតឲ្យខ្លួនរបស់ខ្ញុំគិតបូកគិតវិជ្ជមានគ្រប់វិនាទីដកដង្ហើមចេញចូលជិះជិះចូលពោពេញដោយអារម្មណ៍អនុញ្ញាតចូលពោពេញដោយអារម្មណ៍ក្តីសុខចូលពោពេញដោយអារម្មណ៍អនុញ្ញាតចំណុចទី2អំឡុងពើដែលអ្នកទាំងអស់គ្នាមានការសំនឹកដឹងគុណអរគុណរួចហើយ Canon Rock ពើដែលអ្នកទាំងអស់គ្នាមានការសំនឹកដឹងគុណអរគុណរួចហើយបន្តទៀតណាចំណុចដែលអ្នកគ្នាត្រូវតែធ្វើដើម្បីឲ្យថ្ងៃនេះក្លាយជាថ្ងៃដ៏អស្ចារ្យយ៉ាងខ្លាំងក្រៃលែងចាំទេ អ្នកទាំងគ្នាគប្បីនៅក្នុងការនឹមខ្លួនរបស់អ្នកអ្នកទាំងគ្នាគប្បីនៅក្នុងការនុំខ្លួនរបស់អ្នកដាស់ energy របស់អ្នកឡើងចូលកុំអនុញ្ញាតឲ្យភាពងុយភាពខ្ជិលបងកើតប្រាកដអ្នកត្រូវតែដាស់ខ្លួនរបស់អ្នកឡើងដោយភ្លេង Canon Rock អ្នកត្រូវតែមានការ yes ត្រូវតែដាស់ខ្លួនរបស់អ្នកត្រូវតែធ្វើឲ្យរាងកាយរបស់អ្នកទាំងសក់ក្រចកដៃជើងអនុកោសិកានៅក្នុងខ្លួនរបស់អ្នករំភើបរំញួរត្រូវតែធ្វើឲ្យខ្លួនរបស់អ្នកស័កសមនៅក្នុងការបានទទួលភាពចម្រើនរុងរឿងយ៉ាងពិតប្រាកដអ្នកទាំងគ្នាបុគ្គលដែលបានទទួលភាពចម្រើនរុងរឿងនឹងមិនអស់កម្លាំងទេត្រូវឬត្រូវអញ្ចឹងចូលអ្នកទាំងគ្នាហែកខួរក្បាលរបស់អ្នកដោយការដាស់ energy នៅក្នុងរាងកាយរបស់អ្នក ឲ្យពោពេញដោយកម្លាំងពោពេញដោយធម៌ពលពោពេញដោយ energy បុកបោកចូលនៅឲ្យដាស់ខ្លួនរបស់អ្នកខ្ញុំព្រមទទួលភាពជោគជ័យខ្ញុំព្រមទទួល order ខ្ញុំព្រមទទួលលុយខ្ញុំព្រមទទួលការលក់ដាច់ខ្ញុំព្រមទទួលពោពេញដោយសេចក្តីសុខខ្ញុំព្រមទទួលភាពចម្រើនរុងរឿងដែលចក្រវាលកំពុងតែប្រទានឲ្យខ្ញុំខ្ញុំព្រមទទួលរឿងរ៉ាវដ៏អស្ចារ្យដែលកំពុងតែចូលមករកជីវិតរបស់ខ្ញុំបែបងាយងាយសប្បាយៗ អ្នកទាំងគ្នាត្រូវតែដាស់ energy របស់អ្នកបែបនេះខ្ញុំព្រមទទួលរឿងរ៉ាវដ៏អស្ចារ្យចូលមកក្នុងជីវិតខ្ញុំព្រមទទួលសេចក្តីសុខសេចក្តីចម្រើនខ្ញុំព្រមទទួលរឿងរ៉ាវបុកបុកខ្ញុំព្រមនៅក្នុងការផ្លាស់ប្ដូរជីវិតរបស់ខ្ញុំបែបនេះងាយសប្បាយសប្បាយខ្ញុំព្រមនៅក្នុងការបើកទទួលលុយគ្រប់បាតគ្រប់សែនដែលចូលមកក្នុងជីវិតរបស់ខ្ញុំពេលនេះខ្ញុំមានលុយរួចរាល់ពេលនេះខ្ញុំជោគជ័យរួចរាល់ពេលនេះខ្ញុំពោពេញដោយភាពអស្ចារ្យរួចរាល់ខ្ញុំព្រមក្នុងការទទួល idea ថ្មី ខ្ញុំព្រមនៅក្នុងការទទួលមិត្តភាពដ៏អស្ចារ្យខ្ញុំព្រមនៅក្នុងការទទួលកល្យានមិត្តដែលគួរឲ្យស្រឡាញ់ទូទាំងអនន្តចក្រវាលចូលមកក្នុងខ្ញុំបែបងាយងាយសប្បាយសប្បាយអ្នកគេត្រូវតែមកដោយ energy បែបនេះជារៀងរាល់ព្រឹកទន់ឬទន់ខ្ញុំព្រមទទួលការឧបត្ថម្ភខ្ញុំព្រមទទួលកដោខ្ញុំព្រមទទួលការនិយាយបោកសំលេងបុកបុកខ្ញុំព្រមទទួលរឿងរ៉ាវដ៏អស្ចារ្យខ្ញុំព្រមទទួលរឿងរ៉ាវដែលចក្រវាលប្រទានមកបែបងាយងាយសប្បាយសប្បាយខ្ញុំព្រមទទួលការគិតបុកខ្ញុំព្រមទទួលមាសពេជ្រកែវកងខ្ញុំព្រមទទួលកដោដ៏អស្ចារ្យខ្ញុំព្រមទទួលកដោដ៏អស្ចារ្យគ្រប់វិនាទីខ្ញុំព្រមទទួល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 អ្នកអ្នកឲ្យត្រូវតែមកដោយ energy បែបនេះជាងរំព្រឹកទន់ឬទន់អ្នកគ្នាដល់គ្រូមានបែបអូពេលដែលគ្រូរៀននៅបន្ទប់គ្រូរៀនបែបអ្នករៀនគឺព្រមទទួលនេះគឺជាភាសាកាយភាសាលេងគាត់អឺអះរឿងរបស់គាត់ភាសាអង់គ្លេសនេះគឺជាភាសានៅក្នុងការបើកទទួលខ្ញុំព្រមឲ្យខ្លួនរបស់ខ្ញុំមានក្តីសុខខ្ញុំព្រមអ្នកអ្នកត្រូវតែមកដោយ energy បែបនេះខ្ញុំព្រមចេញមកប្រកបអាជីវកម្មយេខ្ញុំនឹងរកស៊ីដោយក្តីសុខខ្ញុំនឹងតោដោយក្តីសុខខ្ញុំនឹងបិទ order ដោយក្តីសុខខ្ញុំនឹងទទួលលុយដោយក្តីសុខខ្ញុំព្រមនៅក្នុងការទទួលក្តីសុខអ្នកនរគ្នានេះគឺជា live មួយដែលអស្ចារ្យយ៉ាងខ្លាំងក្រៃលែងអញ្ចឹងចាប់ពីថ្ងៃនេះតតោក្រព្រឹកឡើងដល់គ្នាធ្វើតែតាមវីដេអូនេះក៏បានដែរតើអ្នកនរគ្នា20នាទីនេះជា20នាទីដែលគ្រូបរៀនតាំងចិត្តអ្នកទាំងគ្នា20នាទីនេះគឺជា20នាទីដែលគ្រូបរៀនធ្វើជាប្រចាំនៅក្នុងបន្ទប់គេងរបស់គ្រូបរៀនអញ្ចឹងថ្ងៃនេះដល់គ្នាបានបោះ free តាំងពីព្រឹក okay ដែលក្តីស្រឡាញ់អញ្ចឹងថ្ងៃនេះគ្រូរៀនមកត្រឹមតែប៉ុណ្ណេះជម្រាបលាដល់គ្នាខ្ញុំមានគុកបាល់អាចារ្យយគុំជាមហាស្ថៃលឺលៀនមុខងាយងាយខ្ញុំមានគុកបាល់អាចារ្យយគុំជាមហាស្ថៃលឺលៀនមុខងាយងាយ Love you ខ្ញុំព្រមទទួលលុយ។